3 2 1ដេកផ្ទះប្រិយមិត្តលេង Free Fire ទាំងអស់គ្នាហើយយប់មិនអត់ដើរលេងទេមិនអត់ដើរលេងចឹងនេះគុំប្រាប់ថាអត់មានសង្សារដើរលេងមួយអូសិតតែអ្នក single តើប្រិយមិត្ត Free Fire យើងគុំប្រាប់ថាយប់មិញដេកផ្ទះដេកផ្ទះដេកទៅមកស្គីដេកផ្ទះដែរហ្នឹងអើយសំតប៉ែចូលមកដេកផ្ទះដូចគ្នាហ្នឹងណាហើយបើនិយាយពីរឿងឆ្លងឆ្នាំដេកផ្ទះគឺមកស្គីមានរឿងហួសចិត្តមួយហួសចិត្តហួសចិត្តម៉ែអើហួសចិត្តហ៎ ហួសចិត្តត្រង់ថាម៉ាស្គៀនគឺជាមនុស្សល្អខ្លាំងពេកអត់ចេះដើរលេងទេមិនថាចង់អាបុនអ៊ំទុកឆ្លងឆ្នាំណានៃមនុស្សអូអូក៏តែម៉ាស្គៀនដេកផ្ទះធ្វើងើយហើយមូលហេតុដែលម៉ាស្គៀដើរលេងហ្នឹងគឺអត់មានអ្នកដើរលេងជាមួយបើនិយាយចំទៅគឺអត់មានសង្សារហ្មងបើនិយាយដល់រឿងសង្សារគឺម៉ាស្គៀកាន់តែខ្មាស់គេហ្មងគេចិត្តផ្ទះម៉ាស្គៀគេមានសង្សារពី3នាក់ក៏ប៉ុន្តែម៉ាស្គៀរត់តែមួយគ្មានឲ្យទៅពេលរំលឹកដល់រឿងម្ដងៗគឺម៉ាស្គៀពិតជាឈឺចាប់អន់ចិត្តខ្លួនឯងមែនទែនហើយអ្វីមិនដូចគេចឹងហើយសម្រាប់ប្រិយមិត្តយើងវិញយប់មិញបានតាណាដែរបានឆ្លងឆ្នាំមួយសង្សារមួយអីអត់បើសិនជាប្រិយមិត្តយើងយប់មិញបានឆ្លងឆ្នាំមួយសង្សារអីកុំភ្លេច comment ប្រាប់ម៉ាស្គៀផងម៉ាស្គៀចង់ដឹងដែរអឺចង់ស្គាល់រសជាតិមានសង្សារមួយគេដែរនេះដឹងពេលណាម៉ាស្គៀមានលឹកនឹងគេទេចង់វីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye ជប់ជប់។